ចាស់ទស្សនិកជនជាទីមេត្រីនៅពេលនេះយើងងាកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសសិង្ហបុរីវិញម្ដងដោយនៅថ្ងៃសុក្រម្សិលមិញនេះប្រទេសសិង្ហបុរីបានរកឃើញអ្នកឆ្លងជំងឺ COVID-19 ថ្មីថ្មីចំនួន 5,554 ករណីហើយនៅក្នុងនោះគឺមានចំនួន 282 ករណីគឺជាករណីនាំចូលហើយក្រៅពីនោះគឺសុទ្ធសឹងតែជាករណីនៅក្នុងសហគមន៍ទាំងអស់នេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន CNA ដែលបានចេញផ្សាយនៅថ្ងៃទី29ខែមករាឆ្នាំ2022ប្រទេសសិង្ហបុរីបារីការពីករណីឆ្លង COVID-19 ថ្មីថ្មីចំនួន 5,554 ករណីបន្ថែមទៀតកត្រឹមថ្ងៃសុក្រទី28ខែមករាឆ្នាំ2022នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA ក្នុងចំណោមករណីឆ្លងខាងលើមាន282អ្នកជាករណីនាំចូលក្រៅពីនោះជាករណីឆ្លងក្នុងស្រុកចំណែកអ្នកស្លាប់សរុបនៅទូទាំងប្រទេសកើនឡើងដល់853អ្នកក្រោយបារីការករណីស្លាប់ថ្មីចំនួន3អ្នកទៀតខណៈករណីឆ្លង COVID-19 សរុបកើនឡើងដល់ 338,625 ករណី កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ